ស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះអ្នកទស្សនាត្រូវបង្ហាញបានបញ្ជាក់ថាខ្លួនអវិជ្ជមាន COVID-19 មុនពេលដែលត្រូវបានចូលទៅក្នុងទីលាននៃការប្រកួតព្រឹត្តិការណ៍ Tokyo Olympic Games អ្នកទស្សនានឹងត្រូវបង្ហាញបានបញ្ជាក់ថាខ្លួនអវិជ្ជមាន COVID-19 មុនពេលត្រូវបានអនុញ្ញាតឲ្យចូលទៅកាន់ទីលានការប្រកួតនៃព្រឹត្តិការណ៍កីឡា Tokyo Olympic នេះបើយោងតាមសារព័ត៌មាន Yumi Yorishimbun របស់ជប៉ុនបានចេញផ្សាយនាយប់ថ្ងៃទី31ខែឧសភាឆ្នាំ2021ការធ្វើតេស្តរកជំងឺ COVID-19 ត្រូវបានធ្វើឡើងក្នុងអំឡុងពេលមួយសប្តាហ៍នៃការប្រកួតប៉ុន្តែបាន PCR នឹងមិនចាំបាច់នោះទេប្រសិនបើអ្នកទស្សនាបានបង្ហាញបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19មន្ត្រីរដ្ឋបាលមួយចំនួនបានប្រាប់សារព័ត៌មាន Yumi Yuri ថាការធ្វើតេស្ត PCR អ្នកទស្សនានឹងត្រូវចំណាយប្រាក់ដោយខ្លួនឯងអ្នករៀបចំព្រឹត្តិការណ៍ Tokyo Olympic មកទល់ពេលនេះមិនទាន់បានសម្រេចនៅឡើយនោះទេថាតើអ្នកទស្សនាក្នុងតំបន់នឹងត្រូវអនុញ្ញាតឲ្យចូលរួមទស្សនាការប្រកួតឬយ៉ាងណាលោកស្រីស៊ីកូហាស៊ីមីម៉ូតូប្រធានគណៈកម្មាធិការរៀបចំព្រឹត្តិការណ៍បានប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃសុក្រសប្តាហ៍មុនថាការសម្រេចលើអ្នកចូលរួមទស្សនានឹងធ្វើឡើងលុះត្រាតែការដាក់ភាពអសន្នដែលគ្របដណ្ដប់លើទីក្រុងតូក្យូនិងខេត្តចំនួន9ទៀតនោះត្រូវបានដកវិញនៅថ្ងៃទី20ខែមិថុនាខាងមុខ